ចាឥឡូវយើងចូលដល់សំណួរខគឺគេឲ្យយើងរកចំនួនដងនៃមីតូចាអញ្ចឹងយើងដឹងហើយមុននឹងយើងរកចំនួនដងនៃមីតូបានគឺថាតែយើងដឹងចំនួនកោសិកាកូនសរុបអញ្ចឹងយើងស្រង់បំរាប់គេសិនណាតើពេលយើងស្រង់បំរាប់ហើយយើងទៅវិចាររូបមន្តកោសិកាកូនសរុបឲ្យគេសិនចាចឹងយើងវិចារហើយយើងដាក់រូបមន្តចាសិនទៅហើយយើងទៅរកវាផ្អែកទៅលើបំរាប់ទៅរកវានោះគឺចំនួនកោសិកាកូនសរុបដោយផ្អែកទៅលើបំរាប់នៃគេឲ្យយើងអញ្ចឹងគេប្រាប់ក្រុមស៊ុមសរុបហើយនឹងក្រុមស៊ុម A plus X ដែលយើងរកឃើញនៅក្នុងសំណួរកចាអញ្ចឹងពីនឹងយើងអាចរកចំនួនកោសិកាកូនសរុបបានចាយើងវិចារគេសិនណាយើងដាក់ដោយកោសិកាកូនមានក្រុមស៊ុមជាចំនួន B plus X ចឹងយើងបានក្រុមស៊ុមសរុបក្នុងកោសិកាកូនស្មើនឹង B plus X ឬក៏ 2n គុណនឹងកោសិកាកូនសរុបចឹងពេលដែលយើងចង់បានគឺចំនួនកោសិកាកូនសរុបចឹងយើងទាញរកកោសិកាកូនសរុបចឹងយើងបានចំនួនក្រុមស៊ុមសរុបចែកនឹងក្រុមស៊ុម D plus X ចឹងនៅពេលដែលយើងទាញបានហើយចំណុចបំរាប់យើងគឺគេប្រាប់ហើយអស់ដែរចឹងយើងអាចចំនួនចូលគណនាហៅកោសិកាកូនសរុបបានចាចឹងយើងចំនួនចូលមកក្រុមស៊ុមសរុបចែកនឹងចំនួន D plus X ចឹងនៅពេលដែលយើងចែកហើយគឺយើងឃើញកោសិកាកូនសរុបហើយចឹងពេលដែលយើងឃើញកោសិកាកូនសរុបគឺយើងអាចយកវាមកចំនួនក្នុងនេះយើងទាញយក n បានចាចឹងយើងទៅអាគ្នាចឹងនាំឲ្យ2សេគុណ n ស្មើនឹង64ចឹងយើងទាញរក n ចឹងយើងយក64នេះចែកជាកតាបឋមមកឬក៏ចែកជាចំនួនបឋមដើម្បីរកស្វ័យគុណវាចឹងយើងឃើញស្វ័យគុណវាហើយយើងទាញស្វ័យគុណស្មើស្វ័យគុណចឹងយើងបាន n ស្មើ6ដងចឹងយើងឃើញហើយយើងដាក់ដូចនេះមកចឹងសំណួរខយើងគឺមានប៉ុណ្ណឹងអរគុណចាឥឡូវយើងមកមើលរបៀបអាស្រ័យចាឥឡូវយើងមកមើលរបៀបអាស្រ័យសំណួរកោដែលគេឲ្យយើងរករយៈពេល1វដ្តកោសិការបស់តនកសត្វចាអញ្ចឹងបំរាប់យើងដែលនៅសល់យើងស្រង់មកគឺរយៈពេលសរុបមាន2ថ្ងៃចាអញ្ចឹងបំរាប់ដែលយើងនៅសល់គឺរយៈពេលវដ្តកោសិកាសរុបដែលគេឲ្យជាថ្ងៃចំនួន2ថ្ងៃអញ្ចឹងយើងដាក់រូបមន្តនៃគេសិនមកគឺយើងរករយៈពេល1វដ្តពេលណាចាចឹងយើងដាក់មករយៈពេល1វដ្តកោសិកាស្មើនឹងរយៈពេលវដ្តកោសិកាសរុបជាចំនួនវដ្តអញ្ចឹងយើងមើលថាយើងនឹងវដ្តកោសិកាហើយមិនអាចយើងរកតាមសំណួរខដោយសារសំណួរខគេប្រាប់ដែលយើងរកមីតូឃើញអញ្ចឹងយើងអាចពិចារណាបានហើយរយៈពេលវដ្តកោសិកាសរុបគឺយើងដឹងហើយគឺ2ថ្ងៃប៉ុន្តែកន្លែងនេះគឺយើងត្រូវតែបែកវាទៅជាម៉ោងសិនបានយើងងាយកណនាវាបានជាទៅបើសិនជាឲ្យជាថ្ងៃយើងត្រូវបំបែកសិនទៅជាម៉ោងក៏បានទៅជានាទីក៏បានដែរគឺដូចគ្នាដើម្បីងាយកណនាវាចាអញ្ចឹងយើងបំបែកវាទៅជាម៉ោងអញ្ចឹងយើងប្រាប់គេសិនថាមួយថ្ងៃមានប៉ុន្មានម៉ោងហើយយើងយករយៈពេលវដ្តកោសរុបនោះគុណនឹង24ម៉ោងមកយើងឃើញគិតជាម៉ោងហើយចឹងនៅពេលដែលយើងឃើញរយៈពេលវដ្តកោសិកាសរុបហើយគឺយើងត្រូវទៅវិចាររកចំនួនវដ្តកោសិកាសិនចឹងនេះចឹងគឺលំហាត់ទី9មែនទេចាអញ្ចឹងវដ្តកោសិកានេះគឺវាស្ដែងនៅលើលំហាត់ទី9មែនដែរ
1 watt ស្មើនឹងចន្លោះវាបូកនឹងមីតូហើយយើងអាចទាញចំនួន watt ស្មើនឹងចំនួនមីតូបានដោយសារចន្លោះវាគឺជារយៈពេលដែលកោសិកាឆ្លងកាត់លឿនមែនទែនអញ្ចឹងគឺយើងអាចទាញចំនួន watt ស្មើនឹងចំនួនមីតូតែម្ដងអញ្ចឹងយើងទាញបានហើយដោយសារចំនួនមីតូស្មើនឹង6មីតូហើយចំនួន watt ក៏ស្មើនឹង6ដែរដោយសារចំនួនមីតូគឺយើងរកក្នុងសំណួរកសំណួរខដែលយើងឃើញមាន6ដងនៃមីតូនោះឯងចឹងនៅពេលដែលយើងឃើញហើយអញ្ចឹងយើងយកទៅចំនួននៅក្នុងរយៈពេល1វ៉ាត់កោសិកាវិញមកគឺយើងអាចគណនាវាបានចាអញ្ចឹងរយៈពេល1វ៉ាត់កោសិកាស្មើនឹង8ម៉ោងនៅពេលដែលយើងឃើញហើយកុំភ្លេចដាក់ដូចនេះគេផងចាអញ្ចឹងនៅក្នុងសំណួរកគឺមានប៉ុណ្ណឹង